មុំចូលត្រក30មេត្រអីយ៉ូជប់ឱកាសមួយពីហ៊ុនសភាឲ្យក្រោបមួយយកបានពី30មេត្រឲ្យជប់សោភាសល់បាំងមួយចូលត្រក់ដួលទៅចណោយកបានពីគុនមុំបាទផ្ទះបញ្ចូលនៅសល់ឱកាសមួយលើកទៀតពីកង7កង7ធោជប់សោភាចូលត្រក់របស់ផលរតនាបាទឲ្យគួនមុំឈោងពីលើពីលើចាញ់បាត់ទៅហើយប៉ុន្តែលោកនៅសងីបាទលើសវ៉ាចេញពីសឿនហេងអត់ឆ្លងទេសឿនហេងព្រៀបជាងក្របណាទេអជុលកញ្ញារបស់ផលរតនៈប៉ះសេឲ្យគួនមុំពីលើពីលើសឹកតែម្ដងបាទគួនមុំកន្លែងនេះបាទកីឡាករលេខ16បាទលួតសេវ៉ាស្ទើបអប់ចូលកញ្ញាសំសវិតប៉ះឲ្យជុកសោភាចូលត្រកអត់បានទេបាទកន្លែងនេះជុកសោភាបាទឥឡូវនេះសេវ៉ាចេញពីបាទកីឡាករសំសមិតបាទសំសមិតទៅហើយបាទចូលកញ្ញាផលរតនៈប៉ះឲ្យឆ្វេងគុណមុំចុះទៅសំមិតអត់នៅទេបាទអត់នៅទេឥឡូវសេវ៉ាចេញពីគុណមុំចូលថ្នាក់ជុកសោភាហៅដូចកុសលថ្នាក់ឲ្យអន្ត្រីពិឃិតដូចចេញបាត់ទៅហើយបាទមួយមួយកីឡាករគុណមុំបាទគុណមុំចូលត្រក់30មេត្រអីយ៉ូជប់ឱកាសមួយពីហ៊ុនសភាឲ្យក្រោបមួយយកបានពី30មេត្រឲ្យជប់សោភាសល់បាំងមួយចូលត្រក់ដួលទៅចណោយកបានពីគុណមុំបាទផ្ទះបញ្ចូលនៅសល់ឱកាសមួយលើកទៀតពីកង7កង7ធោឥឡូវសវ៉ាជិញពីបាកឡាកោហ៊ុនសភាអ្នកប៉ាសេ8ចំនួនរបស់កង7ចូលថ្នាក់ប៉ាសេឲ្យឆ្វេងសល់បាំងមួយណយបាំងឯណាទេបងប្អូនហើយបើកុសលបាំងណាទេសវ៉ាចេញពីសួនចន្ទរោចូលកញ្ញាសំសមិទ្ធដេញពីកុសលកុសលសវ៉ាចេញពីជុកសោភាអន្ត្រីពិឃិតឌូអន្ត្រីពិឃិតឌូកន្លងចូលទៅដល់បាទមកវេឲ្យសឿនហេងសឿនហេងកែមកចូលឌូអូយបាល់នេះបាទសឿនហេងគាត់វាយកែឆ្លាតណាស់បាទសឿនហេងចូលត្រក់សមិទ្ធបាសអោជុកសោភាអូយ 6K អវៈពកណាលផ្ដាច់ព្រាត់ចូលត្រក់សឿនហេងអោសឿនហេងចេញក្រៅបាត់ហើយសឿនហេង2ទល់នឹង6សវ៉ាចេញ2សៀកកសលចូលត្រក់សឿនហេងមកវេទៅក្រៅផលរតនៈថ្នាក់មកវិញបាទក្រាបដៃ2ពីដូកណែរំមែនតើហើយសៀកកសលបាទចូលថ្នាក់បាទអើយគួនមុំអូយបាទគួនមុំលោកទៀតផលរតនៈចូលកញ្ញាំសំសមិទ្ធបាទអើយសៀកកសលសៀកកសលមួយដោយទំនុកចិត្តដោយបច្ចេកទេសអត់ទៅហើយអូយបាទសំសមិទ្ធអត់ឆ្លងទេសបាទលើសវ៉ាចេញមកហើយចូលថ្នាក់មកវេយកបានសៀកកសលផ្ទះស្រាស្រាជួកញ្ញាំគួនមុំឱកាសយកពិន្ទុគួនមុំបាទចេញពីបាទគួនមុំគួនមុំធួនធួនសេវាចូលត្រដូកខូចបាត់ហើយដូកដូកចាប់សេវាអត់បានទេបាទសុំដើម្បីបាទបដោះបដាកលាករព្រោះជាគុំទៅលើសំប្រាក់ផ្សេងផ្សេងបាទអត់ឆ្លងទេបាទខូចម្នាក់មកគ្រាប់ហើយបាទវាសាកសេវាចេញពីបាទហួតសុភាបាទកីឡាករផ្ការីក្រុមដាសេវារបស់ហ៊ុនសភានេះចាំបានការគាត់កំពុងតែឡើងបងប្អូនជំនាញណា
ះបៃសវាបាទមួយស្មារតីស្រុកខ្មែរហើយបាទហួតសភាពីមុនបាទលើសេវាចេញពីហួតសភាហួតសភាហាហាទៅទៀតហើយចូលកញ្ញាសឿនហេងបាទអើយសឿនហេងសេវាចេញពីបាទសួតយ៉ាណារ៉ូចូលទៅដល់បាទអើយសៀកកសលសំសមិតបាទសំសោបាទសំសមិតបាទពិន្ទុ12 11កំពុងតែដល់មុខវិសាខាមួយពិន្ទុឌូកអត់ឆ្លងទេបាទឌូកខូចឥឡូវសេវាចេញពីសឿនហេងសឿនហេងចូលត្រកសំសមិតមកវិញហួតសុភីឲ្យជុកសុភីទូរនាងសឿនហេងអាកាសយកពិន្ទុយកពិន្ទុគួនមុំរលាក់ពីតង់បាត់ហើយយ៉ាងមិនបាល់មិនបាប់ប៉ះវិលបាទសំទោសបាទសេវាទៅហើយជួកញ្ញាំបាទឲ្យគូនមកទូបាំងប៉ាឡេឌូកហើយបាទប៉ាឡេឌូកហើយបងប្អូនបាទបាញ់មិនបាទលើសេវាចេញពីបផលរតនៈហាហាចេញក្រៅនេះបាទខូចមក13តោះបងប្អូនជួមសៀតបងប្អូនបាទទៅហើយសមិទ្ធជួកញ្ញាំរបស់ផលរតនៈឲ្យសឺតទេជុកបានឱកាសយកបន្ទោជុកសោភាជុកសោភាយកបានពីសឺតហេល្អមែនទេអើយកសួនចន្ទរោប៉ះចូលឲ្យ15ទល់នឹង13បាទសេវាចេញពីបកឡាកោសំសមិតជោគកញ្ញាំប៉ះឲ្យគុណមុំគុណមុំជាប់បានហើយគុណមុំអាឥឡូវនេះសេវាបន្តចេញពីសំសមិតកងពលបាទចូលត្រកសឿនហេងសួនចន្ទរោឲ្យសឿនហេងល្អមែនទេជាប់បាំងច្រកបាំងហើយច្រកបាំងហើយខាងចឹងពុកពូនេះចង់មើលបើមកហើយជួត្រកបកកសលបាទសេអើយជុកសោភាបាទជុកសោភាមកក្របបាញ់មិញធ្វើបានល្អមករូបភាពយឺតបាទបាទដៃជើងអាលុងខ្ចៅបដាបដាហើយបន្តែគាត់នៅប៉ាសេយ៉ាងស្អាតតែម្ដងបាទប៉ះឲ្យគួតមុំណាស់គុណមុំបាទឈងពីលើអុកបន្ថែមដើម្បីតាមស្មារកងពលវិសាខាអូហូយឲ្យសៀកកសលចូលទៅដល់របស់គុណមុំឱកាសផ្ដាច់យកបន្ទុកគុណមុំចូលថាហួតសភាសមេតឲ្យដូកដូកអូហូយស្ទើឲ្យគុណមុំគុណមុំទីបាទកីឡាករសួនចន្ទរោចូលកញ្ញាំឌូកអូយឌូកចាប់សេវាចង់ប្របាក់ណេះសៀកកសលបាទអត់ឌូកនៅសៀកកសលមួយទៀត6សេវាចេញពីអិនត្រីពីខេតឌូកតើឌូកចូលតណក់ផលរតនៈហើយគួនមកឈោងពីលើចេញក្រៅបាត់ទៅហើយចេញក្រៅអសំទោសចូលបាទឥឡូវសេវាចេញពីបាទសឿនហេចេញក្រៅហើយសឿនហេខូចសេវា3ក្រុមបាទឥឡូវសេវាចេញពីសៀកកសលជួលកញ្ញាំសឿនហេងឲ្យគួនមុំមួយបាំងណាទេបងប្អូនអើយមកគ្រប់នេះសេវាចេញពីផលរតនៈចូលថ្នាក់ឥន្ទ្រីពីខេត្តឌូកហូតសុភីឲ្យសៀកកសលសៀកកសលលីមីដូតែបន្តទៅឲ្យសំសមិតអត់ទេសមិតខូចសេវា2ក្រុមម្នាក់ឯងឥឡូវសេវាចេញពីគួនមុំចេញក្រៅអូយបាទគួនមុំខូចសេវា2ក្របម្នាក់ឯងដែរបាទលើសេវាទៅឲ្យពីហួតសុភា
ចូលកញ្ញាសឿនហេងឲ្យគួនមុំឆោងពីលើទៀតឲ្យណែបាទលីមិនហូនេះបាទសឡប់ធំមួយទៀត20 21សួនចាន់រោចូលកញ្ញាជុកសភាឲ្យឌូករុញតិចណែឲ្យពិន្ទុបានទៅខាងសមាគមបាទវិសាខាបាទសួនចាន់រោចេញក្រៅអូយបាទដាក់លោកគ្រូខួនបុរីនេះបាទលើសបាចេញពីជុកសុភាអិនត្រីពីគីដូឌូកតៃឌូកឌូកចូលថ្នាក់សឿនគុណមុំបាទឲ្យគុណមុំគុណមុំទូរណាំងអូយទូរណាំងសុករ៉ាដូអាឥឡូវនេះសវាចេញពីបាក់កឡាកោសឿនហេងលោតមកចូលថ្នាក់សាមីតមកវិញអត់ទេខូចសេវាសាមីតទទួលសេវាអត់បានទេអូបាទសឿនហេងបាទប្របាក់ចាប់សេវាគាត់បន្តិចហើយចូលថ្នាក់សំសាមីតបាទឲ្យជុកសោកហេទូលបាំងចូលកញ្ញាមុំបាទសេឲ្យគួនមុំយកបាទពីពលសរុនបាទសេឲ្យគួនមុំមកសាទៀតចូលថ្នាក់ហួតសាភាបាទសេឲ្យអិនត្រីពីគីដូពេញលេងគ្នាហើយក្រុមដែលឡើងមកកាន់វគ្គពាក់កណ្ដាលប្រជ្រត់មិនមែនក្រុមសមត្ថភាពទុនខ្សោយទេនេះណាឱកាសផ្ដាច់ដល់ពីខាងវិសាខាចូលឆ្នោតដូកឲ្យអិនត្រីពីគីដូចេញក្រៅហើយចេញក្រៅហើយប៉ុន្តែមានការតវិសាខាទទួលបានជ័យជំនះលទ្ធផលពន្ធើ